ហូបទៀតដែរបងប្អូនតែចេញមកដឹងហូបទៀតថ្ងៃហ្នឹងសុំប៊ីពើចង់លុកដាក់សាច់គោអីចឹងតែមិនលិចសាច់គោណាបងប្អូនអានេះខ្ញុំឆាផ្អែមសាច់មាន់ហើយខ្ញុំមានជាបន្លែសាឡាត់ប្រគួតទៅបងប្អូនតំណងឯងដឹងជាតិទៀតដែរបងប្អូនអូយមើលតែដាក់ទៅភ្លឹបភ្លឹបហើយចាប់ផ្ដើមយើងធ្វើកិច្ចការងារយើងបន្តអីអញ្ចឹងបងប្អូនមានធ្វើអីបន្តទេមានតែ មកធ្វើម្ហូបហ្នឹងណាបងប្អូនហើយខ្ញុំឆាផ្អែមហើយឆាផ្អែមហ្នឹងគឺខ្ញុំដាក់អឺខ្លាញ់ហើយគឺខ្ញុំបានដាក់ស្ករចូលយើងចូលយើងដាក់ចូលមកយើងកូរវាឲ្យឡើងជើងក្រងឲ្យឡើងឈ្ងុយក្រហមល្អតែម្ដងណាមួយយើងប្រើស្ករត្នោតបងប្អូនខ្ញុំកូរឡើងក្រហមជាងមកចាប់ផ្ដើមខ្ញុំដាក់បំពងខ្ទឹមបំពងអីឡើងឈ្ងុយខ្ទឹមជាងមកណាមួយយើងប្រើស្ករក្រហមខ្មែរយើងអញ្ចឹងណាគឺយើងធ្វើអត់ខ្លាចខ្លោចងាយទេបើយើងធ្វើស្ករសគឺឆាប់ខ្លោចហូបមិនកើតអីអញ្ចឹងទៅហើយខ្ញុំកូរឲ្យឡើងឈ្ងុយក្រហមជ្រុំឈ្ងុយខ្ទឹមឈ្ងុយស្ករចូលជាតិជាមួយខ្ទឹមឲ្យឡើងឈ្ងុយមកខ្ញុំចាប់ផ្ដើមចាក់ទឹកត្រីចូលអញ្ចឹងបងប្អូនចាឲ្យបើបងប្អូនធ្វើខុសខ្ញុំក៏ខ្ញុំមិនដឹងដែរបងប្អូនតែខ្ញុំធ្វើនេះគឺខ្ញុំចាក់ទឹកត្រីមុនហើយគឺខ្ញុំលួចអំបិលបន្តិចដើម្បីឲ្យសាច់មាន់របស់យើងនឹងកុំឲ្យសាបពេកពេលយើងហូបសល់អញ្ចឹងទៅវាថាសាច់អីរឿងទុនហូបអត់សូវឆ្ងាញ់អញ្ចឹងទៅណាមួយយើងធ្វើអញ្ចឹងគឺសាច់យើងសាច់មាន់យើងរឹងតែម្ដងហើយមាន់របស់ខ្ញុំគឺមាន់ពងទីបងប្អូនហើយកំពុងតែចង់រកពងអញ្ចឹងណាបើបានស្ងោរជ្រក់ក៏ឆ្ងាញ់ហើយបើយើងឆាអញ្ចឹងផ្គប់មួយបន្លែឆាផ្អែមផ្គប់មួយបន្លែដូចខ្ញុំដើមក្បាលវីតូអញ្ចឹងបងប្អូនក៏ឆ្ងាញ់ដែរនិយាយពីឡែបន្លែរបស់ខ្ញុំនិយាយពីចានខ្ញុំទូចពេកបើគុំទូចខ្ញុំដាក់បន្លែឲ្យពោជាងហ្នឹងបងប្អូនដល់ពេលចានពងកពើខ្ញុំនឹងតូចពេកខ្ញុំដាក់បន្លែបានតែបន្តិចហូបឆ្ងាញ់ចូលជាតិពេលខ្ញុំឆាអញ្ចឹងទៅគឺអត់ឲ្យសាបពេកទេបងប្អូនព្រោះអីយើងអត់មានធ្វើទឹកជ្រលក់ទឹកអីក្រៅអញ្ចឹងទៀតណាបងប្អូនហើយខ្ញុំអឺលួចអំបិលជាមួយទឹកត្រីនោះមុនបន្តិចហើយអញ្ចឹងខ្ញុំបន្ថែមតិចទៀតយើងធ្វើសាប់ពេកក៏អត់ប្រកបជាមួយលក់ត្រូវដែរហើយរបៀបធ្វើម្ហូបរបស់ខ្ញុំគឺខ្ញុំទុកតតែឲ្យដាច់ទឹកប្រៃសាច់មាន់ហ្នឹងបានខ្ញុំដាក់គ្រឿងក្រៅស្ករប៊ីចេងអីចូលបងប្អូនហើយក៏ខ្ញុំថែមទឹកថែមអីចឹងមកក្របមួយសន្ទុះគឺឆ្អិនតែម្ដងហើយនេះឆ្អិនណាបងប្អូនខ្ញុំដាក់បន្លែដាក់អីចឹងមកគឺខ្ញុំរៀបបន្លែរៀបអីឡើងស្អាតទាំងចានខ្ញុំមកគឺខ្ញុំចាប់ផ្ដើមដួសដាក់ហើយហើយយើងទឹកទឹកវាហ្នឹងគឺយើងស្រោចស្រោចពីលើសាច់ហ្នឹងមកពីលើបន្លែហ្នឹងមកដល់ទៅចូលជាតិជាមួយសាឡាត់របស់យើងហើយនឹងតសក់របស់យើងអញ្ចឹងណាជាបញ្ចូលជាតិឆ្ងាញ់មែនតើបងប្អូននិយាយពីឃើញវីដេអូខ្លួនឯងហើយបញ្ចូលផ្ដើលេបទឹកមាត់ផ្ដើក៏ចង់ហូបម្ដងទៀតអីអញ្ចឹងឆ្ងាញ់មែនតើហើយធ្វើឲ្យគួយថតវីដេអូម្នាក់ឯងផ្សេងឲ្យកូនកូនហូបមួយម៉ែមួយឪនោះខ្ញុំថតវីដេអូអញ្ចឹងមកគួយហូបម្នាក់ឯងនេះហើយរៀងខ្យល់តិចបងប្អូនអើយដាក់កាមេរ៉ាទៅលេងបក់ចង់ដួលទូរស័ព្ទចង់លំទូរស័ព្ទអញ្ចឹងបងប្អូននេះដាក់ហូបហើយអញ្ចឹងទៅបងប្អូនអូឆ្ងាញ់ជានឹកឃើញឃើញទិដ្ឋភាពខ្លួនឯងក៏ចង់ហូបម្ដងទៀតតែអស់មុនហូបហើយបងប្អូនរៀងខ្យល់បន្តិចអញ្ចឹងចារៀងលកើលកើកាមេរ៉ាអីតិចតួចមានតែប៉ុណ្្នឹងអរគុណបងប្អូនជម្រាបលា bye bye.